ហ្នឹងហើយ ទុនបក្រាបរឹងគាត់និយាយពាក្យហ្នឹងត្រូវពិតណាមនុស្សស្រីយើងឲ្យតាទុនផ្លុនឬមួយក៏លក្ខណៈថាមញ៉ែមញ៉ក់ម្អេះមកអួយណាអូយប្រុសស្រឡាញ់ងាប់ចោលស្រឡាញ់ហែងងាប់ចោលហ្មងមិនថាពេលខ្លះយើងធ្វើខុសឬមួយក៏ដូចថាយើងលើសលួសអីចឹងណាយើងសុំទោសគេទុនផ្លុនយើងមញ៉ែមញ៉ក់ម្អេះមកអួយគឺថាស្រឡាញ់យើងខ្លាំងណាស់ស្រឡាញ់មកទាំងហឹងហ្មងបងស្រីស្រីរៀនអាមជាស្ត្រីនេះមួយប្រើបានផលមែនតែនហ្មងតែសួរថារាល់ថ្ងៃខ្ញុំមិនដែរចាស់គឺហឹងក្បាលហឹងក្បាលក្បាលខ្ញុំហឹងដូចមាញ់រកអីគេប្រៀបធៀបជាមួយក្បាលខ្លួនឯងដែលរឹងក្បាលមែនតែនហ្មងមនុស្សខ្ញុំណាដូចកញ្ចក់ខ្ញុំមិនចង់ធ្វើខ្លួនចឹងប៉ុន្តែលក្ខណៈខ្ញុំដូចកញ្ចក់ហ្មងបើសិនជាលក្ខណៈថានិយាយមកខ្ញុំស្រួលបួតុនមួយខ្ញុំណាខ្ញុំតុនទៅវិញតែបើហ៊ានតែអឺមកចាស់កំហឹងដាក់ខ្ញុំឬក៏ម៉ាំងម៉ាំងដាក់ខ្ញុំធ្វើហឹងដាក់ខ្ញុំខ្ញុំហឹងគុណនឹងពីរដងអញ្ចឹងចង់ឲ្យខ្ញុំហឹងឬមួយក៏ចង់ឲ្យខ្ញុំតុនគឺអាស្រ័យលើគេចង់និយាយចឹងបើសិនជាគេហឹងដាក់ខ្ញុំគឺខ្ញុំហឹងបើគេតុនដាក់ខ្ញុំគឺខ្ញុំតុនហើយចង់និយាយចឹងតែបើសួរថាខ្ញុំចូលចិត្តអីគឺខ្ញុំខ្លួនឯងខ្ញុំចូលចិត្តឲ្យគេតុនដាក់ខ្ញុំខ្ញុំចូលចិត្តឲ្យគេផ្អែមដាក់ខ្ញុំចូលចិត្តឲ្យគេនិយាយមួយខ្ញុំស្រួលបួអញ្ចឹងណាអ្នកនរគ្នាប៉ុន្តែមីខ្ញុំចូលចិត្តស្លុតគេខ្ញុំយកខ្លួនឯងដែរខ្ញុំចូលចិត្តស្លុតគេខ្ញុំចូលចិត្តហឹងអញ្ចឹងណាប៉ុន្តែក៏មិនមែនរហូតដែរពេលដោយសារខ្ញុំវាស្លន់ខ្ញុំវាស្លន់ខ្ញុំធ្វើអីចឹងពេលណាដែលនិយាយអីអត់ដូចថាអត់តន់ចិត្តយើងយើងមិនស្លុតរបៀបថាភាសាអសុរឬអីរបៀបថាយើងនិយាយអីហាស់និយាយអីលួនលួនបញ្ញាប់បញ្ញាប់កាយវិការយើងរឿងលហន់លហន់អញ្ចឹងណាចង់មើលទៅវាមានភាពទន់ភ្លន់ទេប៉ុន្តែបើសិនជាបងស្រីស្រីអាចធ្វើបានណាបងឯងកុំធ្វើច្រឹកដូចខ្ញុំបងឯងធ្វើច្រឹកឲ្យទន់ភ្លន់មកពេលត្រូវធ្វើអីយើងលក្ខណៈថាអមានមយាស្ត្រីឬមួយក៏យើងនិយាយបែបមួយមួយយើងនិយាយបែបយឺតយឺតសំរុំហេតុផលយើងធ្វើភ្នែកយើងព្រិចព្រិចព្រិចអីចឹងណាស្រឡាញ់ងាប់ចោលសុំអីក៏បានដែរផុសផុសចឹងឯងសួរបងបងផុសផុសពេលចឹងគឺគាត់ចូលចិត្តណាស់មនុស្សស្រីផ្អែមល្ហែមគឺគាត់ចូលចិត្តខ្លាំងហ្មងចឹងណាចឹងព្យាយាមទៅធ្វើតុនទៅដឹងតាងាប់ចោលហ្មងហើយគាត់និយាយត្រូវអ្នកខ្លះសូវស្អាតទេអត់សូវបកែលក្ខណៈថាកោតមកស្អាតខ្លាំងអីទេក៏អត់សូវបកែតុបតែងខ្លួនណាស់ណាដែរប៉ុន្តែគាត់ទន់ភ្លន់ហើយមនុស្សដែលទន់ភ្លន់ភាកច្រើនណារាងកាយគាត់ច្រើនតែ clean ណាទាំងអស់គ្នាគាត់មុជទឹកសម្អាតស្អាតស្អាតក្អូបក្អូបអីចឹងណា clean clean ណាទោះបីគាត់សូវស្អាតខ្លាំងឯប៉ុន្តែប្រុសស្រឡាញ់ងប់ងប់ក្បាលងើបអត់រួចទេហ្នឹងហើយកុំរឹងក្បាលសោះបើមីខ្ញុំនេះគឺអស់កែហើយខ្ញុំរាល់ថ្ងៃហ្នឹងបើសិនជាហ៊ានហឹងដាក់ខ្ញុំខ្ញុំហឹងហឹងមកតហឹងហឹងពេលខ្លះខ្ញុំនឹងសួរខ្លួនឯងចេះហើយចុះអញក៏រឹងរឹងមកតហឹងរឹងងាប់ចោលចឹងហឹងដាច់ខ្យល់ចឹងហើយចិត្តទុនបន្តិចទៅថៃខ្ញុំចេះមានអារម្មណ៍គិតខ្លួនខ្ញុំចឹងដែរហើយទៅពេលខ្លះខ្ញុំបធូរអារម្មណ៍ដាក់ហើមវែងវែងអូ okay it's okay រឿងហ្នឹងសម្រួលអារម្មណ៍សម្រួលអារម្មណ៍តែបើថាគេតុនដាក់ខ្ញុំមួយខ្ញុំតុនដាក់គេ2តុនដាក់គេ3ហ្មងអាហ្នឹងគឺខ្ញុំតែបើរឹងដាក់ខ្ញុំរឹងអត់ឈ្នះខ្ញុំទេខ្ញុំរឹងមួយលានដងដាក់វិញគេលឺឲ្យមានណាយកទេយីមែនស្អីច្រឹកចឹងតែខ្ញុំមិនមែននៅសសុកខ្ញុំហឹងណាខ្ញុំស្អប់តែពេលម្ដងមកធ្វើរបៀបស្លុតស្លុតយើងអីចឹងស្អប់ចូលចិត្តទេចង់អីយើងធ្វើអីឬមួយក៏ចង់និយាយអីមួយយើងនិយាយឲ្យទន់ភ្លន់ឲ្យផ្អែមល្ហែមមកកុំមកធ្វើម៉ាំងម៉ាំងដាក់គេឲ្យរំពឹងឲ្យគេនឹងធ្វើភ្នែកផិចផិចមិនក៏បងនិយាយដាក់អូនឆឹង។